ើកដៃឡើងទៅលើត្រូវធ្វើឲ្យចិត្តនិងរូបកាយរួមគ្នាតែមួយឈប់សិនពនាងតូចពនាងទៅទៅហាត់កុំអានតែសាអីប្រាជើងមិនចេញកម្លាំងកុំចាប់អារម្មណ៍លើរាងកាយសំខាន់គឺលើកំណត់ឡោះអ្នកស្គាមមេរៀនសាលូនជាមុនឆ្ងាយណាហាលោកម្ចាស់ថ្មីថ្មីនេះព្រះនាងនៅសោយច្រើនណាទំហំចង្កេះគឺធំជាងមុនពីរជុំមិននឹងអាចសាលូនបានទៅអឺលោកម្ចាស់ពួកយើងដល់ពេលទៅទីលានបង្វឹកទប់ហើយថ្ងៃនេះយើងហូបច្រើនចឹងនឹងមួយផ្លែតអរំលីអាហារសិនអឺតែលោកធ្លាប់និយាយថាអតិទេពតមអាហារហូបស៊ុបតែបន្តិចតែប៉ុណ្ណោះអេលោកម្ចាស់ចាំខ្ញុំផងប៉ាជីប៉ាជីខ្ញុំខែងពេលធម្មតាលោកចូលចាត់ពណ៌សាមញ្ញហេតុនេះថ្ងៃនេះខ្ញុំក៏ពាក់អាវពណ៌សនេះមកហើយនុកបាច់ជាម្នាក់ទៅវិញអើយប៉ានឹងតើមកកនឹងតែហាញ់ចឹងនាងមិនដឹងថាដំណាក់ឆាញ់យាមមិនអស់មនុស្សស្រីផ្សេងចូលមកទេប៉ាជាធ្វើបែបនេះចំពោះនាងមកកនឹងមកទៀតឋានអតិទេពទាំងមូលសុទ្ធតែដឹងថាអតិទេពប៉ាជាមានរឿងពិសេសចំពោះពនាងខ្ញុំនឹងប៉ាជាសុទ្ធតែជាអតិទេពបរិសុទ្ធដែលមានឫសគល់រួមគ្នាគេស្នាស្នាចំពោះខ្ញុំជាការគួនណាពាក្យទាំងនេះពនាងក៏ហក់ខ្លួនអញក៏ហេតុតែចុះបើកុំតែពនាងជាម្ចាស់អតិទេពបើកុំតែអតិទេពជាយ៉ាងរៃយកអតិទេពប៉ាជាមកបង្រៀនពនាងតាមអកប្បកិរិយានៅពេលធម្មតារបស់ត្រង់អតិទេពប៉ាជាមិនអាចចម្លងមើលពនាងទៅប្រៀបនឹងពូជើងពនាងគ្រាន់តែលក្ខណៈមួយទៀតប៉ុណ្ណោះនាងបុកខ្លាញ់របស់ខ្ញុំខូចហើយមិនត្រឹមតែមិនសមតោនៅប្រមាថតាមមកនឹងខ្ញុំទៀតគ្រាន់តែជាខ្លាញ់មួយតែប៉ុណ្ណោះពនាងទៅខ្យល់យ៉ាងនេះរឿងមួយគឺខ្ញុំម្ចាស់និយាយមិនខុសទេពនាងកាត់មកជាអតិទេពខុនតុនមិនរៀនសូត្រមិនកំឡុងទេពទុំខ្សោយមានចិត្តអីធ្វើជាម្ចាស់អតិទេពនៅឋានទាំងបីទៅហើយមានចិត្តអីចូលក្នុងដំណាក់ឆាញ់យានធ្វើជាសាររបស់គេទៅប្រហែលយើងគ្មានចិត្តអញ្ចឹងនាងគឺមានចិត្តហើយហ៎ខ្ញុំម្ចាស់ប្រកាសជាមានប៉ានាងគ្រាន់តែមានឋានៈខ្ពស់ជាងខ្ញុំម្ចាស់ប៉ុណ្ណោះតែមានត្រង់ណាអាចប្រៀបនឹងខ្ញុំម្ចាស់បានទៅល្អបាក់តែទៅដាក់ប្រើក្អែងក្អាញ់នេះតាហើយអញ្ចឹងពួកយើងសាក់ប្រកួតគ្នាម្ដងទៅបើសិនជានាងឈ្នះខ្ញុំនឹងលើកដេញតតដែលនាងបំពេញអស់ខ្ញុំបើសិនជានាងចាញ់បើខ្ញុំម្ចាស់ចាញ់ខ្ញុំម្ចាស់សុខចិត្តទទួលប៉ានាងល្អថ្វាយបង្គំព្រះនាងតូចព្រះនាងតូចមានឋានៈខ្ពង់ខ្ពស់ខ្ញុំម្ចាស់ក៏មិនហ៊ានធ្វើឲ្យព្រះនាងរបួសដែរពួកយើងក៏យកស្លឹកឈូកធ្វើជាព្រំដែនអ្នកណាធ្លាក់ចុះមកមុនគឺຕົកថាចាញ់ល្អព្រះនាងតូចព្រះនាងដូចជាមើលស្រាលគេពេកហើយទៅដឹងចាត់ការនាងគឺគ្រប់គ្រាន់ហើយអ
នាងធ្វើប្រកាយយ៉ាងនេះតាំងពីពេលណាណោមែនមែនហើយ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 ស្មាត់ស្នេហ៍នេះហើយព្រះនាងតូចព្រះនាងចាញ់ហើយអ្នកបានលែងល្បិចច្បាស់ណាស់ចាញ់គឺចាញ់ហើយមិនចាក់អធិទេពទាំងមូលឬមិនចាញ់មិនបានទេណាក៏ទេពេលដែលព្រះនាងសន្យានឹងខ្ញុំចាញ់និយាយច្បាស់ថាមិនអះប្រាដាកូទីទេតែដាកូទីអាចពុំបញ្ច្រែកដាច់បានបើព្រះនាងតូចយកដាកូទីមកប្រកួតជាមួយខ្ញុំចាស់អញ្ចឹងគឺនាងទុកចិត្តចោះខ្ញុំប្រកាសជាអាចឈ្នះដែលបាក់ចំហមិនអាចជាអាវុធតែមកធ្វើបាបនាងទេពេលចាញ់ហើយបាច់ជាយកខ្ញុំម្ចាស់មកបញ្ចេញកំហឹងដូចជាធ្វើបាបគេពេកហើយចំណុចខ្មិចចិត្តខ្លាំងមែនពុតពេកចាប់ផ្ដើមក៏មិនបាននិយាយថាមិនអាចប្រើយុទ្ធសិលដែរអើយអោះសូមសូមគោរពអធិទេពបាជាសូមគោរពអធិទេពចាំអន្តិទេពកំប្រកាន់អីខ្ញុំម្ចាស់គ្រាន់តែចង់ដឹងថាតើខ្ញុំម្ចាស់អញ្ជើញព្រះនាងតូចត្រង់ណាប៉ុណ្ណោះស្មានមិនដល់ថាសំណាងល្អឈ្នះបានមួយឈ្នៀតបែរជាធ្វើឲ្យព្រះនាងតូចមិនសប្បាយប្រតិយទៅវិញសំណាងល្អឈ្នះទេពធីតាព្រលលេងសាច់មែនបើកុំទៅទេពធីតាលេងល្បិចមិនដល់10ឈ្នះនោះទេសង្គូប្រកាន់ជាឈ្នះនាងអ្វីដែលនាងអញ្ជើញគេនោះគឺឋិននៅលើទឹកចិនស្ដាប់លឺហើយណែសំណាងល្អដែលមានអ្នកយល់ការខុសត្រូវម្នាក់មកដល់បើពេលនេះទេពធីតាព្រលសំតោថាមិនទៀងយើងសប្បាយចិត្តភ្លាមគឺបាត់មនការប្រកួតថ្ងៃនេះបញ្ចប់ព្រមនេះនាំគ្នាចេញទៅចាចាអត់តតពួកយើងតតពួកយើងលេសិនហើយមិនព្រមខំរៀនបែរជាមើលបង្ករឿងនៅព្រៃផ្កាប៉េះគេគ្រាន់តែប្រាយុទ្ធសិលមួយនាងក៏ចាញ់កុំអាមានអំណួតអីបាជីខឹងច្រឡោតមិនបង្ហាញចេញមកល្អឬអាក្រក់មិនបញ្ចេញវាចានេះគឺជាអ្វីដែលត្រូវវឹកហាត់ទេពធីតាព្រិលពួកគេគ្រាន់តែនិយាយប្រមាណមិនក៏ធ្វើឲ្យនាងខឹងដកដាវចេញសេអ៊ីងបានធ្វើឲ្យខូចខ្លាំងរបស់ពួកយើងគ្រាន់តែជាខ្លាញ់មួយតែប៉ុណ្ណោះខូចហើយក៏ធ្វើមួយទីនក្នុងនាមជាម្ចាស់ទីទេទទួលខុសត្រូវសន្តិភាពក្នុងលោកបើយើងធ្វើបែបនេះចុះថ្ងៃក្រោយវិញនោះខ្លាញ់នោះនិយាយចំពោះលោកជារបស់លេងនិយាយចំពោះខ្ញុំគឺមិនទេសង្គូអន្តិទេពសំអន្តិទេពឈប់សិនសំអន្តិទេពកុំខឹងខ្ញុំអីរឿងនៅថ្ងៃនេះសតើកំហុសរបស់ខ្ញុំអាចតែអាចធ្វើឲ្យព្រះនាងតូចឈប់ខ្ញាល់បានអ្វីក៏ខ្ញុំព្រមធ្វើដែរបើនាងនឹងខុសស្មោះគូទៅរកសង្គូដើម្បីសុំទោសមិនមែនមកធ្វើរឿងពីនៅចំពោះមុខខ្ញុំនោះទេតែព្រះនាងតូចមិនតាន់ឈប់ខ្ញាល់ទេប្រកាសជាមិនអាចអធិស្ឋានឲ្យខ្ញុំនឹងងាយទេត្រូវហើយតែយើងត្រូវដកកម្លាំងទេពរបស់នាង 1,000 ឆ្នាំទុកជាការព្រមានថាម៉េចមិនព្រមអ្វីដែលនាងនិយាយបាញ់មិញគឺសិទ្ធិពាក្យក្បត់ក្នុងចិនខ្ញុំមិនហ៊ានទេតែខ្ញុំគ្រប់គ្រងបុរដឹងនៅឋានក្រោមបាត់បង់កម្លាំងទេពខ្លាចក្រែងតែអាចមានផលប៉ះពាល់ធ្ងន់ណាស់នៅមានទៀតពេលមានសង្គ្រាមអតិទេពនឹងព្រីខ្ញុំក៏ຕົកថាមានគុណសម្បត្តិខ្លះដែរពីនេះបែបនេះប្រហែលជាអ្នកផ្សេងក៏អាចនិន្ទាលោកដែរនេះពិតជាគិតច្រើនមែនប៉ុន្តែគួរតែពីនេះដដែល
នាងគឺអន់ជាងគេច្បាស់ណាស់នាងគឺអន់ជាងគេបែរជាមិនខំប្រឹងហាន់ចេះតែប្រើល្បិចកលខ្ញុំចាំបានធ្លាប់និយាយហើយនៅក្នុងតំណាក់ឆាងយិនមិនឲ្យមនុស្សស្រីចិញ្ចឹមនោះទេនាងតោនេះជាអំណាចសំតោដែលរេតធីតាប្រិលឲ្យមនុស្សយកមកថ្វាយគ្រាន់តែជាកម្លាំងតែ1000ឆ្នាំអន់ជាងកម្លាំងខនតុនខ្ញុំឆ្ងាយណាស់ខ្ញុំចង់បានទេអញសាច់ចមោកខ្ញុំហ៎អញយល់ថាកម្លាំងខនតុនរបស់ខ្ញុំពិបាកនឹងអាចសម្រេចណាស់មែនទេថ្ងៃស្អែកខ្ញុំឈប់តែដំណាក់ឆាងយានហើយខ្លែងរបស់ខ្ញុំខូចអស់ទៅហើយគេគ្មានពាក្យលងនំមួយម៉ាត់សោះគ្រាន់តែជាការប្រកួតក្បាច់កុនមួយក៏បង្ករឿងធំទៅហើយនៅថាឋានទាំង3គឺក្រឡាប់ចាក់ទៀតផងខ្ញុំមើលតែគូខួរក្បាលគេក្រឡាប់ចាក់ទឹកត្រីគាត់ខឹងខ្លាំងណាស់មិញនេះខ្ញុំកាច់ដាក់បាយជាឲ្យគេប្រកាសជាខឹងនឹងខ្ញុំរូបរាងរបស់ខ្ញុំដែលមាននៅក្នុងចិត្តគេគឺមិនល្អអត់ខ្ចោះទៀតទេតែក៏មិនអាចបន្ទោសខ្ញុំដែរត្រូវទេគេកាច់ដាក់ខ្ញុំមុនហេតុនេះរូបរាងរបស់ខ្ញុំនៅក្នុងចិត្តគេនៅតែល្អអត់ខ្ចោះដដែលតាមស្រឡាញ់មនុស្សម្នាក់ពិបាកពេកហើយយេមីនិយាយត្រូវគឺមិនអាចអោបចាប់ក្តីសង្ឃឹមច្រើនពេកទេត្រូវទេតើគិតយ៉ាងម៉េចទៅលោកម្ចាស់ត្បូងអតិទេពបានយកទៅហើយធ្វើតាមអាជ្ញារបស់លោកខ្ញុំគ្រាន់តែប្រាប់ថាគឺជាមនុស្សរបស់សំណាក់ទេពធីតាព្រិលជាទុកទាំងថ្ងៃក្រោយមិនប្រាននោះទេលោកម្ចាស់លែងទៅរកព្រះនាងតូចហើយមិនច្បាញ់ទៅប្រាប់គេថាការវឹកហាត់ថ្ងៃស្អែកបដូរជាវិជ្ជាចិត្តវិញបានលោកម្ចាស់ខ្ញុំនៅតែចង់មាត់ច្រានដដែលចាប់តាំងពីមកពីភ្នំលីវ៉ាងវិញហើយព្រះនាងនៅខំប្រឹងហ្វឹកហាត់យុទ្ធសិលណាយ៉ាងណាក៏ទ្រង់នៅតែជាក្មេងអញមិនទូថាយើងតាំងតែងចំពោះគេខ្ញុំមិនហ៊ានទេគេសោះពេលច្រាននោះទេពេលនេះបើខ្ញុំធូររលុងប្រកាសជាធ្វើបាបគេទៅវិញទីឆាប់តែទៅបាទញញីស្រួលស្រួល
អត់អ៊ីនធឺណិតក៏ប្រើបានហើយប្រើបានគ្រប់ទូច្រើនប្រភេទទៀតនៅចាំមួយទៀតតំណែងតំណងមកលេខទូរស័ព្ទ023 888 123 016 865 101ទូរទស្សន៍ Digital Exxy សេវាឈានមុខគេនៅកម្ពុជាបាទអាដុំតកសាងគូមិនបានទៅដំណាក់របស់ឯងវឹកហាត់យុទ្ធសិលមួយរយៈហើយមែនទេឮថាហុងយុនរបស់ឯងទៅអញ្ជើញច្រឡាដងហើយក៏មិនទៅយ៉ាងម៉េចនៅតែបង្រៀនគេមិនបានណាឯងនិយាយពីរឿងនេះធ្វើអីតែល្អគឺត្រូវទៅភ្លក់ដល់ស្ងប់ស្ងាត់ណាចាយ៉ាងខ្ញុំទៅតរៀនស្នៀតថ្មីធានាថាលោកមិនណាសាងគូនាងមកចំពេលល្អណាស់មកមកមករឿងក្នុងព្រៃផ្កាប៉ែនោះគឺខ្ញុំបានស្ដាប់ឮអត់ទៅហើយក្រែងប្រហែលជាលំអៀងការពៀននាងហីមកគនាងខំតែគេអញ្ចឹងមកគួយទៅគួយទៅតំណែងតំងរបស់ពួកយើងទាំង3គឺរស្នើស្នាលជាងគេបានពិន័យកម្លាំងទេពរបស់ទេពធីតាព្រិល1000ឆ្នាំទុកថាបញ្ចេញកំហឹងជួសនាងហើយមែនណាមាត់ច្រើនមែនហើយណាស់ឲ្យចាំបន្ថានសិអ៊ីងប្រាស្នេតអីទេខ្ញុំចាញ់គេចាញ់ហើយត្រូវទេហ៎សាំងគូងាយនឹងឲ្យគេលួងបានយ៉ាងនេះហីពាក្យចាស់ពោលថាមាត់របស់ទីទេប្រុសគឺមាត់បោកប្រាស់ណាសាំងគូចៃដុនមានរឿងមួយខ្ញុំកំពុងចង់ពិភាក្សាជាមួយធានឈីហើយនឹងបាជាគឺរឿងជ្រើសរើសសត្វទេពអនាងពួកយើងតែនៅពេលណាតែរឿងនេះមិនអាចបងអង្គយូបានទេសាំងគូមិនចឹងខ្ញុំកំណត់នេះចុះប្រៃឧថងជាកន្លែងល្អមួយចៃដុនពួកយើងអាចដើរកំសាន្តនៅទីនោះណាលោកមិនតែទេខ្ញុំមានការបានលោកមានការនោះពួកយើងអាចពន្យាពេលបានខ្ញុំចាំលោកនេះហេតុអីក៏ឲ្យគេទៅអញ្ចឹងប្រកេះជាលោកគ្រូរបស់ខ្ញុំអេណ៎បាជាអ្នកគឺចាំសួរខ្ញុំថាហេតុអ្វីបានជាមិនព្រមកំដរនាងទេខ្ញុំកាត់រួចហើយរឿងដែលខ្ញុំប្រកាសជាមួយសេអ៊ីងនៅថ្ងៃនោះលោកនិយាយត្រេះគឺខ្ញុំធ្វើប្រហែសពេកហើយម្យ៉ាងទៀតចាញ់ហើយក៏តែទទួលថ្ងៃក្រោយខ្ញុំប្រកាសជារកវិធីឈ្នះមកវិញប្រហែលជាចាប់អារម្មណ៍ក្នុងរឿងនេះហើយអញ្ចឹងហេតុអីលោកមិនកំណត់ខ្ញុំទៅអំបំយូរ៉ាខ្ញុំមិនអាចជួយដោះស្រាយបញ្ហាទៅនាងបានទេរឿងនេះពាក់ព័ន្ធនឹងអំបំយូរ៉ាចំពោះនាងគឺជាការគ្រប់គ្រងសត្វទេពជាលើកទី1តែខ្ញុំហាត់រៀនជាមួយលោករហូតរើសសត្វទេពជារឿងធំយ៉ាងនេះលោកមិនអាចបន្តជាមួយខ្ញុំទេលោកម្ចាស់ព្រះនាងតូចព្រះតេជោហ្វុងអ៊ីសុំជួបថ្វាយបង្គំព្រះនាងតូចសូមគោរពអតិទេបាយជាហើយដើម្បីបានជាលោកស្ថាបតមកទីនេះឬក៏មិនបានទទួលសម្បត្តិមកពីទទួលបញ្ជាពីលោកទើបខ្ញុំមកជួបភ្លាមនេះនេះថាម៉េចទូកំហុសរបស់អំបូរមយូរ៉ាសូមអតិទេពជាតើមានរបស់កាលានទេមុនពេលដាក់អតិទេពទម្លុះលំហចេញទៅក៏បានកំណត់ជាស្ដេចរបស់ខ្ញុំជាសត្វទេពរបស់ព្រះនាងតូចប្រហែលឆ្នាំនេះ
រាជធានីភុងយានគឺព្រោះតែចង់ឲ្យរំរងភារកិច្ចមួយនេះបានខំប្រឹងហាត់កាលពី3ថ្ងៃមុនពេលដែលជិតបន្លែងភ្លើងរស់ឡើងវិញម្ដងទៀតនោះក៏ទទួលបញ្ជាពីអតិទេពអ្នកណាត់ដឹងថាក្នុងព្រៃអូថងពេលដែលត្រៀមចាប់កំណត់ឡើងវិញម្ដងទៀតនោះបើជិតត្រូវគេលួចយកយុទ្ធសិលទៅបាត់ទៅនឹងយុទ្ធសាស្ត្ររបស់ភុងយានត្រូវគេលួចយកទៅហ៎ស្ដេចមយូរ៉ាបន្លែងភ្លើងបីដងនៅពេលដែលគេផ្ដាច់ចំណងមនុស្សចេតនាទាំង7ហើយក៏ខ្លាយទៅជាមនុស្សដែលខ្លាំងជាងគេអានកំបាំងតានីអ្នកក្រៅម្ដងនោះទីតានណាត្រាំធំសម្រុកចូលព្រៃអ៊ូធំលួចឈុតដួងយុទ្ធសាស្ត្រទៅគឺអ៊ូស៊ីដើមឡើយគេជាដូនតារបស់អ៊ូធំកាលពីរាជភូមិមយូរ៉ារាប់ម៉ឺនឆ្នាំមានចិត្តស្មោះត្រង់ណាស់មកគេស្មោះត្រង់តាហើយហេតុអីចង់ឆ្លៀតពេលដែលហ្វុងជេមបន្លែងភ្លើងលួចយកដួងយុទ្ធសាស្ត្ររបស់គេតាអញ្ចឹងហើយបាត់យើងតូចមិនជ្រាបនោះទេនិយាយអត់ទៅគឺមកពីពាក្យថាស្នេហាធ្វើបាបគេនិស័យបាបនិស័យបាបស្ដេចរបស់រាជវង្សមយូរ៉ាយើងមួយជីវិតអាចមានឱកាស3ដងការចាប់កំណើតឡើងជាអតិទេពវាស្នារាងកាយក្រោយពេលខ្លាយជាអតិទេពហើយរាងកាយចរិតការចងចាំសុទ្ធតែអាចរលាយទៅដោយការចូលនិព្វានគឺរាល់លើកពេលចូលនិព្វានយុទ្ធសិលស្ដេចមយូរ៉ាគឺមិនអាចរលាយទៅទេហេតុនេះរាល់ពេលដែលស្ដេចមយូរ៉ាឆ្លងកាត់ការស្លាប់ម្ដងក្នុងតែគេអញ្ចឹងសោះអញ្ចឹងគឺស្ដេចមយូរ៉ាគ្រប់ចំនួនចាត់តែជាមនុស្សម្នាក់ហើយមែនក៏មិនមែនដែរក្រៅពីយុទ្ធសិលហើយរឿងស្ដេចមយូរ៉ាគ្រប់ចំនួនគ្មានអ្វីដូចគ្នាទេស្ដេចមយូរ៉ាចំនួននេះនឹងអ៊ូស៊ីធំឡើងមកជាមួយគ្នាហើយក៏ស្រឡាញ់គ្នាហើយពួកគេទាំងពីរអ្នកស្រឡាញ់គ្នាទូបង្គំក៏ដឹងប្រមាណឆ្នាំនោះព្រះអាទិទេពបានចេញពីរាជបញ្ជាហើយសត្វទេពរបស់ប្រទេសតូចត្រូវរើសយកមកពីអំបូរមយូរ៉ាអំបូរមយូរ៉ាយើងគឺរាជនីខ្លាំងជាងគេគឺប្រកាសជាមានតែព្រះរាជនីទើបអាចធ្វើឲ្យសត្វទេពរបស់ព្រះនាងហើយតែពេលនោះរាជនីភុងយានប្រយុទ្ធគ្នាជាមួយនឹងព្រៃហើយក៏បាត់បង់កម្លាំងទេពយ៉ាងខ្លាំងពេលនេះបានត្រឹមតែទេវតាម្នាក់ហើយនេះរាជនីក៏សម្រេចចិត្តធ្វើការចូលនិព្វានជាលើកទី2តែនណ្ដាទៅដឹងថាអូស៊ីបែរជាប្រើវិធីនេះមករៀបរៀងព្រះរាជនីក្នុងការចូលនិព្វានទៅវិញរឿងនេះគឺចម្លែកណាស់បាទហ្វុងយានចូលនិព្វានជាលើកទី2នោះតែមានអ្វីខុសពីស្លាប់តើត្រូវទេដំតកបៃសិលលោកឋានទាំង3មានគោលការណ៍របស់គេមិនតើតើនឹងល្អក្រក់បាទហ្វុងយានធ្វើការសម្រេចចិត្តទៅហើយនោះអញ្ចឹងមើលទៅគឺថ្លឹងថ្លែងនៅក្នុងចិត្តតែអូស៊ីបង្ករឿងស្ដេចមយូរ៉ាចូលនិព្វានតាមច្បាប់ត្រូវប្រហារជីវិតបាជីច្បាប់គឺច្បាប់អូស៊ីប្រឆាំងជាមួយនឹងច្បាប់បើល្មើសច្បាប់នឹងបញ្ជារបស់ព្រះទេពអញ្ចឹងការបង្កើតច្បាប់វិន័យនោះមានប្រយោជន៍អ្វីទេលោកទុកចិត្តចុះការបាត់បង់យុទ្ធសាស្ត្រសំខាន់ខ្លាំងណាស់យើងប្រកាសជាតាមរើសដោយផ្ទាល់ក្រែងប្រាប់ថាឲ្យខ្ញុំទៅលុតដំដល់ខ្លួនឯងហ៎មិនក៏រ៉ាប់រងទៀតហើយអញ្ចឹងពេលនេះអូស៊ីគាត់ទៅនៅទឹកដីរបស់ពួកទេវតាក្រន់តែគេបិទបាំងដង្ហើមពិបាកស្វែងរកណាស់ខ្ញុំមានវិធីមួយសម្លៀកបំពាក់ខ្ញុំនេះយ៉ាងម៉េចដែរឲ្យកណ្ដឹងរកទេវតាមកខ្ញុំសំអាងអីទេ
នេះជាវត្ថុទិព្វដែលខ្ញុំតសុំពីយៈមីមកអាចតាមរកដង្ហើមរបស់ទេវតានិងអតិទេពបានមានចំណងរកទេវតាតាយ៉ាងម៉េចទៅនេះស្គាល់អូស៊ីខ្ញុំស្មានដឹងហើយមកនេះចុះមកខ្ញុំត្រូវប្រតិចារហ្វុងអ៊ីងយកគ្រប់គំនូររបស់ពួកគេទូហារីចម្រាំងគូសំឆ្ងួយខ្លាំងណាស់ខ្ញុំឃ្លានណាស់ហប់រួយហើយចាំតែអតិទេពអាចអត់ទ្រាំបានខ្ញុំមិនបានទេខ្ញុំត្រូវលុតដល់ទីធម្មទេខ្ញុំអាចខ្ពស់ជាងនេះទៀតផងទៅតាមរូបរាងគៀវខ្ញុំត្រូវការទៅតាមរូបរាងពេលដែលគ្រានភ្លេចការងារអស់ហើយខ្ញុំមានន័យថាពេលពួកយើងធ្វើការងាររួចហើយចាំត្រឡប់មកហូបវិញអញ្ចឹងក្រុមបាបន្តិចពួកគេនៅក្បែរនេះតែយើងព្រះរាជនីសូមអធិស្ឋានឲ្យទូលមកុំផងទូលមកុំនៅជាមួយនឹងព្រះរាជនីច្រើនឆ្នាំមកហើយមានមនុស្សចេតនាជ្រិលជ្រៅនឹកឃើញថាព្រះរាជនីគឺចូលចិត្តនិពាននិងភ្លេចពីអតីតកាលរបស់ពួកយើងទូលមកុំអូស៊ីមិនពេលដែលខ្ញុំចូលនិពានរស់ឡើងវិញគឺបាននិយាយប្រាប់លោកច្បាស់លាស់ហើយចិត្តនេះខ្ញុំជាពាក់លោកច្រើនណាស់មិនសមនឹងសន្យាជាមួយលោកទេហេតុអីក៏លោកចង់ធ្វើខុសកំហុសមួយនេះអញ្ចឹងអត់ទេអ្នកដែលជាពាក់ទូលមកគុំមិនមែនជាពនាងទេគឺពនាងតូចបើគុំតែគេចង់រើសយកសັດទេពួកយើងក៏មិនអាចកាត់ផ្តាច់និស័យស្នេហ៍ដែរប៉ុន្តែអូស៊ីដែលមានមនោសញ្ចេតនាជាមួយខ្ញុំមិនដូចជាលោកនោះទេលោកមិនអាចប្រតិជួយខ្ញុំមិននឹងអាចនាំទុកដល់មយូរ៉ាទេជាតិនេះពួកយើងមិនទាន់អស់និស័យខ្ញុំមិនចង់បានជាតិក្រោយទេខ្ញុំស្ដាយក្រោយហើយថាម៉េចព្រះរាជនីស្ដាយក្រោយដែលខ្ញុំនាំព្រះរាជនីចេញមកថាម៉េចទេឬក៏ស្ដាយក្រោយដែលធ្លាប់នៅជាមួយនឹងខ្ញុំខ្ញុំស្ដាយក្រោយដែលចូលនិព្វានពេលដែលលោកលួចយកដួងសិលរបស់ខ្ញុំខ្ញុំចាក់ចេញពីមយូរ៉ាននោះខ្ញុំបានឃើញទឹកភ្នែករបស់លោកខ្ញុំស្មានថាខ្ញុំបានកាត់ផ្ដាច់ពីចិត្តនេះហើយតែចុងក្រោយនៅតែមិនដាច់ចិត្តពីលោកដដែលខ្ញុំសម្រេចចិត្តហើយចិត្តនេះមិនខ្វល់ថារសិនដែលដោះជើងមេត្រូវគេសម្លាប់ទីក៏ខ្ញុំនៅជាមួយលោកដែរបងច្បាស់ជាមិនក្បត់នឹងអូនទីលះបងគ្រប់យ៉ាងគ្មានបបិដីសរិពេលនេះបងនាំអូនចេញពីអំបោមយូរ៉ាច្បាស់ជាធ្វើឲ្យឋានអតិទេពមយូរ៉ាតាមរកអូនទីនេះមនុស្សច្រើនភ្នែកច្រើនអាចឲ្យពូជើងឈរជើងបានតាមរយៈពេលខ្លីតែប៉ុណ្ណោះទីនេះមិនមែនជាវិធីយូរអង្វែងទេយកដងយុទ្ធសាស្ត្ររបស់ខ្ញុំទៅផ្ញើទុកនៅតាមកាមយូរ៉ាដាំតេពីពេលនេះតើខ្ញុំនឹងធ្វើទេពធីតាផ្កាមើលទៅអាចលះបង់ពេលសមត្ថភាពបានហើយតែបងមិនចង់លំបាកដល់អូនអូនចាំនៅទីនេះសិនចុះចាំបងស្វែងរកសិនថ្ងៃក្រោយពូជើងនឹងខ្លាចទៅជាគូស្នេហ៍ដែលមានសេរីភាពក៏នឹងរកទេវតាថាបិចនឹងច្បាស់ជាព្រឹទ្ធាចារ្យជករឿងរបស់ពួកយើងទៅប្រាប់អតិទេពហើយទើបក៏នឹងរកទេវតារੂអញ្ចឹងនោះខ្ញុំមិនចង់បែកពីបងទេអូនទុកចិត្តចុះបងច្បាស់ជាទុកដួងយុទ្ធសិលរបស់អូននៅលើខ្លួនបងបងទៅចេញបិឆោតគេភ្លាមអេអូស៊ីបងកំតៃអីខ្ញុំខ្លាចបងមានគ្រោះថ្នាក់ណាស់
នេះគឺជាស្លឹកអ៊ូថងដែលមានឫសគល់នៅជាមួយនឹងបងពេលនេះគឺកំឡុងទៀបអូនចុះខ្សោយមិនអាចមានការបាតុកម្មអ្វីទេត្រូវតលាក់បានល្អណាស់ពេលភ្ជួរភ្លៀងនេះកន្លងផុតទៅស្លឹកឈើនេះនឹងនាំអូនទៅរកបងអូនត្រូវទៅរង់ចាំបងនៅទីនេះអូសិននេះបច្ចុប្បន្នសេរីភាពមែនមកផឹកស្រាសប្បាយនៅទីនេះតែតែម្ដងតាមកបច្ចុប្បន្នអស់ខ្លាំងណាស់នៅក្រៅចំណំយាមីមកមើលដែរតានាងមលេងឬមួយក៏មកធ្វើការទៅខ្ញុំនិយាយហើយច្បាស់ជាមានវិធីរបស់ខ្ញុំចាប់មនុស្សនឹងត្រូវខ្ញុំចាប់គឺមានបាត់ប្រសាខ្លាំងណាស់ពេលនោះខ្ញុំនឹងចាំមលេងនៅឋានក្រោមមិនដឹងថាត្រូវជាយ៉ាងចាប់ទៅវិញប្រហែលដងទេរឿងបែបនេះតែសម្បានទេនៅក្នុងខ្លាញ់ប៉ែនេះដាក់អីទៅក្រអូបម្លេះទេពតាដាននេះមិនខ្លាញ់ប៉ែទេនេះគឺជាស្រាផ្កាប៉ែដែលជារបស់ប្រចាំនៅតុងផុងលូវហើយស្រានេះគឺហិតក្លិនក្រអូបហើយពេលដល់ផឹកមានរសជាតិផ្អែមផឹកហើយមិនភ្លេចរសជាតិទេអូឋានទេវតាបែរជាមានរបស់ល្អចាស់នេះលោកមិនមែនអួតទេដឹងជាការពិតឬមួយក៏អត់នោះនាងសាក់ភ្លក់មួយចានទៅដឹងហើយទស្សនារឿងភាគថ្មីៗជាច្រើនទៀតនៅលើប្រព័ន្ធទូរទស្សន៍ខ្សែការ PPC TV ទំនាក់ទំនងឥឡូវនេះដើម្បីទទួលបានព័ត៌មានលម្អិត